សូមជម្រាបសួរបងប្អូនជនរួមជាតិទាំងអស់ជាទីមេត្រីហើយក៏សូមជម្រាបសួរដល់បងប្អូនជនរួមជាតិនៅក្រៅប្រទេសផងដែរសូមជម្រាបសួរលោកមេងហីផងដែរសូមបាទលោកមេងហីសួស្ដីបាទថ្ងៃនេះមានក្តីរំភើបណាស់អ្នករាយការណ៍ផ្សាយបានជួបលោកមេងហីសាជាថ្មីម្ដងទៀតហើយហើយថ្ងៃនេះគឺក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់បងស្រីនៅទីក្រុងមែលប៊នប្រទេសអូស្ត្រាលីដែលបានឧបត្ថម្ភថវិកា$130ដល់មូលនិធិអ្នករាយការណ៍ពិសេសក្នុងនោះបងស្រីឧបត្ថម្ភ$100ទៅអង្គការ Mother Nature ឬហៅថាអង្គការមាតាធម្មជាតិដែលមានលោកអាឡៃសង់ត្រូជាអ្នកដឹកនាំហើយពេលនេះកំពុងតែមកមានញឹកនៅតំបន់អរ៉ៃខេត្តកោះកុងចេញមកការពារព្រៃឈើអរ៉ៃដែលកំពុងប្រឈមនឹងការកាប់បំផ្លាញរបស់ក្រុមហ៊ុនចិនស៊ីណូហៃដ្រូមិនថាទេលោកមេងនេះបាទបាទឥឡូវនេះកុំឲ្យខាតពេលដោយសារថាលុយមានក្នុងសម្បត្តិលោកមេងហេងនៅចិត្តខ្លួនខ្ញុំបាទសូមបកលថាវិការ$100ជូនលោកបន្តនឹងម្ដងបាទអរគុណបាទលោកមានពាក្យពេចន៍អីនិយាយទៅកាន់បងស្រីនៅទីក្រុងមែនប៊ុនប្រទេសអូស្ត្រាលីហ្នឹងបាទគាត់ឃើញតាមរយៈអ្នករាយការណ៍វិស័យហ្នឹងឃើញលោកផ្ដាល់បទសន្ធាជាពិសេសពេលដែលគេចាប់ខ្លួនលោកអលាញ់ហើយនឹងសកម្មជន10រូបផ្សេងទៀតហើយនឹងសកម្មភាពតស៊ូធ្វើឲ្យគាត់កើតក្តីរំភើបខ្លាំងណាស់ហើយមានមោទនភាពចំពោះកូនខ្មែរយុវជនរយលោដែលចេញមុខយ៉ាងសកម្មជាមួយលោកអលាញ់ដែលជាជនបរទេសការពារប្រជាតំបន់អរ៉ៃហ្នឹងណាហើយគាត់ចង់ជួយប៉ុន្តែមិនដឹងថាជួយយ៉ាងម៉េចគឺមានផ្ញើថវិកាមួយចំនួននេះមកហ្នឹងដើម្បីឧបត្ថម្ភបង្ហាញវិឆន្ទៈក្នុងការចូលរួមការពារលោកមានទិពពេចអីនិយាយទៅកាន់គាត់សូមអញ្ជើញបាទបាទខ្ញុំសូមអរគុណត្រង់អ្នកមេនៅក្នុងស្រុកនេះទីក្រុងមែលប៊នក្រុងមែលប៊ននៅប្រទេសអូស្ត្រាលីហើយដោយសារតែគាត់បានជួយឧបត្ថម្ភត្រង់អង្គការរបស់យើងហើយយើងសង្ឃឹមថាក្រោយទៀតនឹងមានថវិកាផ្សេងៗទៀតដើម្បីជួយទ្រទ្រង់ត្រង់ត្រង់អង្គការមេដាំធម្មជាតិហើយជួយឱកាសទីដែរខ្ញុំសូមនិយាយព្រឹត្តិការណ៍មួយចំនួនតាក់ទងរឿងតំបន់អរ៉ៃបន្ទាប់ពីមានការចាប់ខ្លួនបសកម្មជនអង្គការជាមួយនឹងសហគមន៍ហើយបន្ទាប់ពីមានការដោះលែងមកវិញនោះគឺឃើញមានវត្តមានរបស់ទាហានជាច្រើនអ្នកនៅក្នុងច្រាំងបន្លាចដែលជាតំបន់ដែលអង្គការមេដាំធម្មជាតិជាមួយសហគមន៍ធ្វើការបណ្ដឹងមកដល់ក្រុមហ៊ុនស៊ីណូហៃដ្រូចូលទៅក្នុងតំបន់អរ៉ៃហើយខ្ញុំសូមនិយាយទៅកាន់ក្រុមហ៊ុនស៊ីណូហៃដ្រូហើយខ្ញុំសូមយកព័ត៌មាននេះដើម្បីឲ្យប្រជាជនខ្មែរទាំងអស់គ្នាបានដឹងថាក្រុមហ៊ុនស៊ីណូហៃដ្រូគឺជាក្រុមហ៊ុនមួយដែលមាន brand name ខ្លាំងហើយជាក្រុមហ៊ុនមួយដែលមានកេរ្តិ៍ឈ្មោះខ្លាំងតាក់ទងរឿងការដំឡើងទំនប់វារីអគ្គិសនីហើយជាមួយនឹងទៅលើការវិនិយោគផ្សេងៗទៀតក្រុមហ៊ុនស៊ីណូហៃដ្រូមិនគួរណាលូកដៃទៅលើទាហាននៅក្នុងប្រទេសកម្ពុជាទេពីព្រោះថាបន្ទាប់ពីមានការបាត់ផ្លូវមានទាហានមួយចំនួនធំបានមានវត្តមាននៅកន្លែងនេះបាត់ផ្លូវមកហើយនេះហើយធ្វើការហាមឃាត់សកម្មជនអង្គការរបស់យើងដែលមិនអោយចូលទៅក្នុងតំបន់អរ៉ៃតែម្ដងពេលនេះគេផ្ដល់ដំណឹងថាបានអោយចូលហើយអញ្ចឹងក្រុមហ៊ុនស៊ីណូហៃដ្រូមិនគួរណាមានជាប់ពាក់ព័ន្ធជាមួយនឹងទាហានទេពីព្រោះគោលការណ៍របស់គាត់អត់មានជាប់ពាក់ព័ន្ធនឹងទាហានកាលណាដែលគាត់មានពាក់ព័ន្ធនឹងទាហានបានន័យថាអាកំបាំងព្រឹត្តិការណ៍ឡើងហើយអាកំបាំងវាកាន់តែបើកចំហបើសិនជាគាត់ចង់លៀកចង់រស់ស៊ីខុសច្បាប់ឬមួយក៏ចង់រស់ស៊ីរ៉ែឬមួយក៏ចង់វិនិយោគរ៉ែអ្វីមួយនៅក្នុងប្រទេសកម្ពុជាគាត់គួរតែបើកចំហឲ្យប្រជាជនខ្មែរបានដឹងឮថាតំបន់រ៉ែនឹងពិតជាមានរ៉ែដែលក្រុមហ៊ុនស៊ីណូហៃដ្រូចង់បានមែនអញ្ចឹងចាប់ពីថ្ងៃនេះទៅស៊ីណូហៃដ្រូគួរតែដកទាហានឈប់ធ្វើការមានវត្តមានពាក់ព័ន្ធជាមួយប្រាកំឡាំងដល់បាទហ្នឹងហើយព្រោះគោលការណ៍របស់គាត់អត់មានពាក់ព័ន្ធអត់មានប្រើប្រាស់កម្លាំងប្រដាប់អាវុធទេគណៈរបស់គាត់ប្រើប្រាស់កម្លាំងប្រដាប់អាវុធវាខុសច្បាប់ខុសការច្បាប់ប្រទេសខ្មែររបស់គាត់ហ្នឹងខ្ញុំសូមឲ្យប្រជាជនខ្មែរទាំងអស់ជាពិសេសយុវជនហើយជាមួយនឹងប្រជាជនខ្មែរនៅក្នុងប្រទេសកម្ពុជាហ្នឹងក្រោយៗទៀត
ហើយក្នុងរយៈពេលថ្មីថ្មីហ្នឹងនឹងមានព្រឹត្តិការណ៍ជាច្រើនហើយជាមួយនឹងការធ្វើសកម្មភាពផ្សេងៗរបស់អង្គការចលនាមេដាធម្មជាតិអញ្ចឹងសូមឲ្យយុវជនជាពិសេសប្រជាជនខ្មែរដែលចង់ការពារព្រៃឈើចុងក្រោយក្នុងតំបន់អរ៉ៃហ្នឹងសូមមេត្តាចូលរួមជាមួយនឹងចលនាមេដាធម្មជាតិយើងទាំងអស់គ្នាយើងនឹងរៀបចំបណ្ដាញក្នុងរយៈពេលដ៏ខ្លីខាងមុខនេះហើយខ្ញុំសូមអរប្រជាជនខ្មែរទាំងអស់សូមកុំយល់ច្រឡំទៅលើកងកម្លាំងប្រដាប់អាវុធពីព្រោះថាគាត់ធ្វើតាមបញ្ជាថ្នាក់លើហើយគាត់ក៏ត្រូវសម្ពាធពីគេដែរអញ្ចឹងបើសិនជាយើងខឹងគាត់យើងស្ដីឲ្យគាត់យើងជេរគាត់គឺមិនសមអញ្ចឹងសូមបងប្អូនជនជាតិខ្មែរទាំងអស់មិនថាក្នុងប្រទេសក្តីក្រៅប្រទេសក្តីសូមផ្ដល់កម្លាំងចិត្តទៅដល់ពួកគាត់ផងពីព្រោះថាគាត់ធ្វើដល់បង្ខំចិត្តហើយសត្រូវធំរបស់យើងគឺមិនមែនប៉ូលីសទាហានដែលរៀបរៀងផ្លូវសកម្មជនអង្គការនៅក្នុងនៅតំបន់ឆ្នាំងបន្លាយទេគឺសត្រូវធំផុតគឺស៊ីណូហៃត្រូបាទអរគុណច្រើនលោកមេហេខ្ញុំចង់ដឹងថានៅម៉ោងនេះតើ Modern Nation ទាំងនាំនៅលោកអរ៉ៃហ្នឹងកំពុងមានសកម្មភាពអីតាក់ទងនឹងសហគមន៍នៅអរ៉ៃហ្នឹងបាទបន្ទាប់ពីមានការបិទផ្លូវទាហានមានការបិទផ្លូវកន្លែងឆ្នាំងបន្លាយរៀបរៀងសកម្មជនអង្គការយើងមិនឲ្យចូលទៅក្នុងហ្នឹងក៏ប៉ុន្តែមកដល់ពេលនេះគឺគេមិនអាចទប់ស្កាត់នៅកម្លាំងរបស់ខ្លាំងខ្លារបស់ចលនាមេដាធម្មជាតិបានបើសិនជាគេនៅទៅទប់ស្កាត់ទេគឺគេទប់ស្កាត់បានពីព្រោះពួកយើងបានសុខចិត្តចូលគុកសុខចិត្តលះបង់អាយុជីវិតផ្សេងៗគឺយើងអត់ខ្វល់ដឹងថាធ្វើម៉េចឲ្យបានរួមសុខទុក្ខជាមួយសហគមន៍នៅខាងក្នុងធ្វើម៉េចឲ្យបានការពារប្រៃចុងក្រោយនៅក្នុងតំបន់អរ៉ៃអញ្ចឹងយើងបានខ្វល់យើងនឹងថាយើងចូលទៅខាងក្នុងដើម្បីប្រឹងសហគមន៍តទៅមុខទៀតហើយយើងចង់ឲ្យសហគមន៍ទាំងអស់ហ្នឹងបានដឹងថាព័ត៌មានដែលគេចូលទៅខាងក្នុងប្រហែលថ្ងៃមុនគឺគេបោកប្រាស់គឺគេមិនបាននិយាយជាការពុតដល់ប្រជាជនដឹងឮថាគេទៅចែកមកចែកអីកាច់ជាកតាយកាប្រឹកគេទៅនិយាយរឿងសំណងនៅភូមិតង្កលនៅក្នុងតំបន់មួយចំនួនទៀតនៅក្នុងតំបន់អរ៉ៃអាហ្នឹងវាជាការជាព័ត៌មានមួយដែលខ្ញុំទទួលបានពីប្រជាជនក្នុងតំបន់អរ៉ៃដែលគាត់ប្រាប់ខ្ញុំណាបាទអរគុណច្រើនលោកមីហេងថ្ងៃណាលោកត្រឡប់ទៅតំបន់អរ៉ៃវិញបាទបាទខ្ញុំត្រឡប់ទៅវិញនៅថ្ងៃស្អែកនេះហើយលោកអត់ខ្វាយចាប់អូរឿងចាប់អាហ្នឹងវាមិនជាបញ្ហាទេព្រោះថាសកម្មជនអង្គការមួយមួយសុទ្ធតែមានការលះបង់សុទ្ធតែមានឆន្ទៈសក្តិក្លាហានអស់ហើយរឿងស្លាប់នោះវាជារឿងធម្មតាបើសិនជាយើងស្លាប់ដើម្បីបញ្ឈប់គម្រោងទ្រង់វិរិយគិសនេះពិតជាមោទនភាពបាទអញ្ចឹងបើស្លាប់ដោយសារឡានបុកកោតចរាចរណ៍ហ្នឹងវាប្រហែលគឺញៀនគឺសវឹងគឺញៀនគឺសវឹងអាហ្នឹងធ្វើឲ្យគេស្អប់អាហ្នឹងវាប្រហែលតែវាអញ្ចឹងបើស្លាប់ដោយសារលួចដៃនេះអូអាហ្នឹងរឹតតែយ៉ាប់ទៀតហើយបាទអរគុណច្រើនលោកមីងហើយហើយក៏សូមជាចង់បញ្ចប់នេះគឺសូមថ្លែងអំណរគុណជាជ្រាលជ្រៅអសម្រាប់ជនទាំងអស់ហើយក៏សូមអរគុណលោកមីងហើយដែលមានឆន្ទៈរឹងមាំមុតហើយសង្ឃឹមថាតាមរយៈវីដេអូគ្លីបនេះបងប្អូននៅក្រៅប្រទេសនឹងមានឆន្ទៈឧបត្ថម្ភអង្គការ Modern Nature របស់លោកមេងហេរបស់លោកអដាច់ពីព្រោះថាបើតាមខ្ញុំដឹងអង្គការរបស់លោកអត់មានប្រភពថាវិការណាត្រួតត្រងច្បាស់លាស់ហើយមិនចឹងទេបើស្អែកថាអង្គការរបស់លោកនឹងតែងតែចេញមុខការពារតែងតែចេញមុខបាត់ផ្លូវដែលខុសគោលការណ៍អង្គការអន្តរជាតិខុសគោលការណ៍អង្គការដែលបានដាក់ពាក្យទៅក្រសួងមហាផ្ទៃដូច្នេះអង្គការជាដៃគូនឹងមិនហ៊ានផ្ដល់ប្រាក់ជំនួយទេខ្លាចគេចោទថាអង្គការដែលជាប្រាក់ឧបត្ថម្ភនឹងគឺជាអ្នកប្រឆាំងរដ្ឋាភិបាលថាតែបងប្អូនអញ្ចឹងអ្វីដែលអង្គការរបស់លោករស់បានរស់ដោយសារតែបងប្អូនឧបត្ថម្ភតិចក្តីច្រើនក្តីតតខ្លួនហ្នឹងឯណាបាទបាទទៅពេលនេះខ្ញុំបាទអស់អីហើយគឺសូមជម្រាបលាប៉ុណ្ណឹងបាទសូមគោរព